កាណាត់ណាស់ចន្លាបង្ហាញអារម្មណ៍ទាំងទឹកភ្នែកក្រោយពីមិនជាប់ការប្រកួតកាលពីយប់មិញនេះភ្នំពេញរឿងរ៉ាវរបស់បេក្ខនារីលៀងចន្លាមួយរូបក្នុងកម្មវិធីប្រកួតប្រជែង X Factor Cambodia ត្រូវបានគេគិតថាមានការរើសអើងដែលនាងមកពីគ្រួសារមិនសូវធូរធារបើមើលតាមមុខមាត់និងការតុបតែងខ្លួនគឺគួរឲ្យអាណិតយ៉ាងខ្លាំងតែម្ដងនឹងលំបាកជាងបេក្ខជនផ្សេងផ្សេងទៀតបន្ទាប់ពីលេចលើដំណឹងនេះហើយនោះមានសប្បុរសជនដែលមានចិត្តធម៌ជាច្រើនបានអំពាវនាវចង់ជួយដល់បេក្ខនារីរូបនេះដើម្បីសម្រួលខាងផ្នែកសម្រស់របស់នាងថែមទាំងបុរសជនបាទសប្បុរសជនមួយចំនួនបានផ្ដល់នូវថវិកាមួយចំនួនផងដែរដើម្បីសម្របសម្រួលដល់ជីវភាពប្អូនស្រីយ៉ាងណាមិញកាលពីយុគមុននេះគឺនៅថ្ងៃទី12ខែសីហាឆ្នាំ2019លៀងចន្លាជាបេក្ខនារីនៅក្នុងកម្មវិធី X Factor បានបង្ហាញនូវសមត្ថភាពដើម្បីឈានទៅដល់វគ្គបន្តតែគួរឲ្យសោកស្ដាយយ៉ាងខ្លាំងបេក្ខភាពវ័យ18បាទ17ឆ្នាំរូបនេះពុំបានទទួលនៅភាពជោគជ័យឡើយមហាជនជាច្រើនពិតជាមានការសោកស្ដាយដែលមិនបានទទួលការអនុញ្ញាតទៅអង្គុយនៅកៅអីនៅក្នុងវគ្គមួយនេះដោយឡែកក្រោយពីបង្ហាញពីសមត្ថភាពរួចមកហើយនោះប្អូនស្រីក៏បានធ្វើការបង្ហោះសារបង្ហាញពីអារម្មណ៍យ៉ាងក្តុកក្តួលថាចាប់ពីថ្ងៃនេះទៅខ្ញុំលែងមានសូម្បីតែពាក្យថា Idol Fan ទស្សនិកជនដូចជាបងប្អូនប្រជាពលរដ្ឋខ្មែរយើងបានស្គាល់ច្រើនដូចមុននេះហើយខ្ញុំពិតជាពិបាកចិត្តខ្លាំងណាស់ខ្ញុំមិនអាចយកក្តីសង្ឃឹមឲ្យអ្នកគ្រប់គ្នាបានសូមរំលឹកផងដែរថាបេក្ខនារីលៀងចន្លាច្រៀងបទនឹកតែមិនអាចជួបតាមគណៈកម្មការកញ្ញាគាត់ផ្ដល់ comment គាត់នៅដូចជាមានការភិតភ័យអារម្មណ៍មិនទាន់គ្រប់គ្រងបានល្អដូចនេះមិនអាចបន្តបានរីឯលោកខេមរៈស្រីមុនគ្រប់គ្រងនៅសមត្ថភាពប្អូនអាចបន្តបានរីឯសុកសៃលីនផ្ដល់ comment ថាគាត់នៅភ័យនៅឡើយដូច្នេះគាត់មិនអាចបន្តបានទៀតទេប៉ុន្តែចុងក្រោយគឺសម្រាប់ទៅលើអ្នកដឹកនាំក្រុមគឺលោកណប់បញ្ញរិទ្ធយ៉ាងណាមិញលោកណប់បញ្ញរិទ្ធខមមិនជាច្រើនដោយប្អូនស្រីនៅភ័យស្រែកឡើងនៅមិនទាន់បានល្អនោះទេដូចនេះហើយចន្លាមិនអាចបន្តទៅមុខបានទៀតទេបាទនេះគឺជាការសំអាងរបស់គណៈកម្មការទាំង4ហើយអ្វីដែលយើងមើលឃើញបាទគឺយើងឃើញហើយបាទសមត្ថភាពរបស់ចន្លាគឺมันអាចបានទៅមុខទៀតនេះគឺជាការសម្រេចរបស់គណៈកម្មការបាទព្រោះការប្រកួតប្រជែងវាតែងតែមានធ្លាក់មានជាប់បាទជារឿងធម្មតាហើយប្អូនត្រូវតែមានការតស៊ូទៀតមិនត្រឹមតែប្អូនប្រឡងធ្លាក់នឹងហើយប្អូនបាក់ទឹកចិត្តទេបាទក៏មានការបាក់ទឹកចិត្តសំខាន់យើងបន្តនៅគោលបំណងគោលដៅក្តីសុបិនរបស់យើងបន្តទៀតទើបអាចធ្វើឲ្យជីវិតយើងមានភាពរីកចម្រើនប៉ុន្តែបើសិនជាប្អូនធ្លាក់នៅប៉ុណ្ណឹងហើយប្អូនមិនបន្តនៅក្តីសម័យរបស់ខ្លួនក្តីសុបិនរបស់ខ្លួននៅទីអញ្ចឹងប្អូននឹងបញ្ចប់ត្រឹមហ្នឹងហើយហើយយើងឃើញថាបច្ចុប្បន្នប្អូនមានសមត្ថភាពហើយប្អូនក៏មានមនុស្សជាច្រើនបានស្គាល់ប្អូនដែរហើយស្គាល់ពីស្ថានភាពរបស់ប្អូនទៀតចុះហេតុអ្វីប្អូនមិនបង្កើតឱកាសមួយនឹងដើម្បីបង្ហាញពីសមត្ថភាពរបស់យើងបង្ហាញពីទេពកោសល្យរបស់យើងដើម្បីឲ្យមនុស្សទូទាំងប្រទេសក៏ដូចជាអ្នកគ្រប់គ្រងយើងកុំឲ្យមានការបាក់ទឹកចិត្តដោយសារតែយើងគឺមានការគ្រប់គ្រងយើងហើយបែរជាយើងបោះបង់នៅទេពកោសល្យរបស់ខ្លួនចោលបោះបង់នៅក្តីសុបិនរបស់យើងចោលពីព្រោះនៅសប្ងៃនេះគឺចន្លាទទួលបានការគ្រប់គ្រងខ្លាំងណាស់ហើយក៏មានអ្នកស្គាល់ឬក៏គេហៅថាភាពល្បីល្បាញគឺសឹងតែខ្លាំងជាងតារាសិល្បៈផ្សេងផ្សេងផងបាទតារាសិល្បៈផ្សេងផ្សេងគឺមិនមានឈ្មោះដូចចន្លាទេប៉ុន្តែចន្លាគឺមហឹកនឹងគឺល្បីខ្លាំងមែនទែនអញ្ចឹងអ្វីដែលខ្លួនឯងល្បីនឹងគឺបន្តសមត្ថភាពរបស់ខ្លួនបន្តនៅឆន្ទៈរបស់ខ្លួនបន្តទៅទៀតបងស្រីបាទត្រូវតែបន្តទៅទៀតបានជាងខ្ញុំក៏សូមបញ្ចប់ព័ត៌មាននេះតែម្ដងដើម្បីបន្តបានព័ត៌មានបន្តទៀតសូមជួយចុច Like ជា Share និងជា Subscribe លើ Channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា